ជាវគ្គប្រវត្តិរបស់ព្រះឧរវេលកัสសបត្ថេដែលជាឯកតកៈផ្នែកមានបរិវារចារ្យលោកក៏សាងគុណធម៌ទុកទាំងចំណៃខ្លួនទាំងណែនាំឲ្យអ្នកដទៃធ្វើតាមផងរហូតជាកំពូលផ្នែកមានបរិវារចារ្យជាព្រះអតីតមហាកាវៈគឺព្រះកាវៈធំរបស់ព្រះពុទ្ធជាម្ចាស់80លោកមួយរូបផងដែរដែលមានជីវប្រវត្តិរៀបរាប់ទុកទាំងអតីតជាតិនិងបច្ចុប្បន្នជាតិជីវប្រវត្តិរបស់លោកមានប្រកាសនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានក្នុងអត្ថកថាបរមត្ថទីបនីនិងអត្ថកថាមនោរដ្ឋបុរណីក្នុងទីនេះខ្ញុំពោលតាមអត្ថកថាមនោរដ្ឋបុរណីដែលបញ្យលសេចក្តីបាលីគម្ពីរអង្គុត្តរនិកាយឯកនិបាតឲ្យពុទ្ធសាសនាចេញទៅសេចក្តីថាក្នុងអតីតកាលព្រះឧរវេលកัสសបៈកើតឡើងនៅក្នុងផ្ទះរបស់លោកមានត្រកូលមួយក្នុងក្រុងហង្សវតីលោកចម្រើនវេលាហើយបានទៅស្ដាប់ព្រះធម្មទេសនារបស់ព្រះបទមុទ្ទរៈសម្មាសម្ពុទ្ធជាម្ចាស់បានឃើញព្រះអង្គទ្រង់តាំងព្រះធរៈមួយរូបទុកក្នុងដំណែងដ៏ប្រសើរបំផុតជាងសាវកទាំងឡាយផ្នែកមានបរិវារច្រើនទើបគិតថាយើងគួរនឹងបានដូចជាព្រះធរៈក្នុងអនាគតកាលក៏របត់នោះគឺអូរវេលកัสសបៈបានគិតដូច្នេះហើយទើបរៀបចំថ្វាយមហាទានដល់ព្រះភិក្ខុសង្ឃដែលមានព្រះបទមុទ្ទរៈសម្មាសម្ពុទ្ធជាម្ចាស់ជាប្រធានការថ្វាយមហាទានធ្វើអស់7ថ្ងៃក្នុងថ្ងៃចុងក្រោយបានថ្វាយសម្ពុទ្ធជាវរហើយតាំងសេចក្តីប្រាថ្នាថាសូមឲ្យខ្ញុំព្រះអង្គបានទទួលតំណែងដ៏ប្រសើរបំផុតផ្នែកមានបរិវារច្រើនក្នុងសាសនារបស់ព្រះពុទ្ធអង្គណាមួយដោយផលនៃបុណ្យកុសលនេះក្នុងអនាគតកាលអនុចោព្រះបទមុទ្ទរៈសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ពិចារណាឃើញដល់ការប្រព្រឹត្តទៅក្នុងអនាគតកាលរបស់កុលបុត្រនោះមិនមានហេតុរារាំងដោយប្រការណាទើបទ្រង់ព្យាករថាអ្នកនឹងបានជាកំពូលផ្នែកមានបរិវារច្រើនសមតាមសេចក្តីប្រាថ្នាក្នុងសាសនារបស់ព្រះសម្មាគោតមជាម្ចាស់ដែលស្ដេចនឹងឧបដឹកឡើងក្នុងមួយសែនកាលខាងមុខទៀតកលមត់នោះស្ដាប់ការជាកោហើយកើតសេចក្តីត្រេកអរយ៉ាងក្រៃលែងហាក់បីដូចជាសេចក្តីប្រាថ្នានឹងសម្រេចក្នុងថ្ងៃស្អែកនេះឬខាត់ស្អែកហើយធ្វើកលយានកម្មបន្តរហូតដល់អស់ជីវិតក្នុងវេលាដែលលោកកើតស្លាប់កើតស្លាប់ក្នុងភពផ្សេងៗក្នុងកំណើតទេវតានិងមនុស្សនោះការរាប់ថយក្រោយអំពីផុតកម្មនេះទៅបាកាន់សពិកម្មជាតិមួយលោកត្រឡប់មកកើតជាព្រះអនុជមានព្រះមេត្តាផ្សេងពីព្រះមេត្តាប្រធានជាម្ចាស់ផស្សៈបេតានាមថាមហិន្ទរាជានិងមានព្រះអនុជពីព្រះអង្គទៀតរួមជា3ព្រះអង្គក្នុងមួយព្រះអង្គមួយព្រះអង្គទ្រង់ទទួលតំណែងមានជួសស័ក្តិផ្សេងផ្សេងគ្នាគ្រាមួយនៅបច្ចន្ទជនបណ្ឌគឺស្រុកជាដែនរបស់ព្រះមហិន្ទរាជាកើតមានបច្ចាមិនគិតបះបោឡើងទើបព្រះរាជាត្រាស់ហៅរាជអរស់ទាំង3ព្រះអង្គចូលគាល់ហើយមានព្រះរាជតម្រាស់ថាម្នាលបុត្រទាំង3ឥឡូវនេះបច្ចន្ទជនបណ្ឌកំពុងមានសឹកសត្រូវច្រើនហេតុការទាំងនេះមិនចាំបាច់មេដាឬបុត្រទាំង3ត្រូវទៅបង្ក្រាបបច្ចាមិត្តក្នុងបច្ចន្ទជនបណ្ឌឲ្យស្ងប់ទាំងអស់គ្នាទេបើបេដានឹងលើកទៅបង្ក្រាបពួកសត្រូវបុត្រទាំង3ចូលរងចាំបរិបត្តិទំនុកបម្រុងព្រះមានព្រះភាររបស់យើងឲ្យល្អផងចំណែកព្រះអរហន្តទាំង3ព្រះអង្គប្រងក្រាបទូលទទួលស្ម័គ្រចិត្តឡើងថាបបិទ្ធព្រះរាជបិតាហេតុដែលកើតឡើងពេលនេះទូលបង្គំទាំង3នឹងស្ម័គ្រចិត្តទៅកម្ចាត់ពួកបច្ចាមិត្តថ្វាយព្រះបិតា
ព្រះមហន្តិរិជាទ្រង់សព្វព្រះហឫទ័យក្នុងបរិយអរោះយ៉ាងក្រៃលែងហើយត្រាស់អនុញ្ញាតដល់បរិយអរោះទាំង3ព្រះអង្គដើម្បីទៅប្រតិបត្តិការបង្ក្រាបចលាចលព្រះអរោះទាំង3ព្រះអង្គទ្រង់ក្រាបបង្គំលាបរិយបិតាព្រមទាំងផ្ដាច់លើចត្រង្គកិរិណាទៅកាន់បច្ចន្ទជនបទហើយទ្រង់នាំគ្នាកម្ចាត់ពួកសត្រូវដែលក្បត់ឲ្យស្ងប់ហើយទើបស្ដេចលើពួកយោធានិវត្តមកកាន់ព្រះនគរវិញតែខណៈដែលលើកងទ័ពត្រឡប់មកក្នុងចន្លោះផ្លូវរាជអរោះទាំង3ព្រះអង្គទ្រង់ប្រកាសគ្នាថាមនាលអ្នកទាំងឡាយកាលពួកយើងត្រឡប់ទៅដល់ព្រះនគរហើយប្រសិនបើព្រះបិតាព្រះរាជាទានពរដល់ពួកយើងពួកយើងនឹងជ្រើសរើសទទួលពរអ្វីល្អណោះចំណែកពួកទូលបង្គំទាំងអស់នាំគ្នាក្រាបបង្គំទូលថាបបិទ្ធព្រះបិតាមិនថាជាព្រះរាជសម្បត្តិណាណាក៏ដោយដែលព្រះបិតាព្រះរាជាទានមិនមានអ្វីដែលសំខាន់ស្មើការបានបដិបត្តិទំនុកបម្រុងព្រះមានព្រះភាកដែលព្រះជាថាធិរាជនោះឡើយព្រះអរហន្តទាំង3ព្រះអង្គទ្រង់គិតនៃនោះហើយទ្រង់សត្វព្រះទ័យទើបត្រាស់ថានៃដែលពួកយើងគិតឃើញមកនោះប្របីហើយគ្រាដែលស្ដេចយាងមកដល់ព្រះនគរហើយទើបទ្រង់នាំគ្នាចូលគាល់ព្រះរាជបិតាព្រមទាំងត្រាប់ទូលដល់ជ័យជំនះឲ្យទ្រង់ជ្រាបព្រះរាជាទ្រង់សោមនស្សជាខ្លាំងទ្រង់ត្រាស់ព្រះរាជាទេពោដល់ព្រះរាជអរហន្តទាំង3ព្រះអង្គឲ្យទ្រង់ជ្រើសរើសតាមការសត្វព្រះទ័យទើបព្រះរាជអរហន្តទាំង3ព្រះអង្គទ្រង់ត្រាប់ទូលទទួលព្រះរាជាទេពោថាបបិទ្ធព្រះបិតាសូមទ្រង់ប្រកាសករណីព្រះរាជាទានពរដល់ខ្ញុំព្រះអង្គទាំង3ឲ្យមានឱកាសបដិបត្តិទំនុកបម្រុងព្រះផស្សសម្មាសម្ពុទ្ធជាម្ចាស់រហូតអស់ត្រៃនេះចុះព្រះអង្គព្រះរាជាទ្រង់មានប្រតិយមិនសប្បាយត្រាស់បដិសេធថាការបដិបត្តិព្រះមានប្រតិយនោះបិតាមិនអាចនឹងអនុញ្ញាតដល់បុត្រទាំង3បានទេចូលពិចារណាសូមពរដល់ទេចុះព្រះរាជអរោះទាំង3ទ្រង់ក្រាបទូលថាបបិទ្ធព្រះបិតាពរដតីទូលបង្គំមិនទទួលទេសូមព្រះបិតាទ្រង់ប្រកាសករណីព្រះរាជាទានពរដល់ទូលបង្គំសូមហើយដូចព្រះរាជាទ្រង់លំបាកព្រះទ័យមិនដឹងបដិសេធដោយឧបាយយ៉ាងណាបានព្រោះថាទ្រង់បានយល់ព្រមរួចហើយទើបត្រាស់អនុញ្ញាតថាមនាលបុត្រទាំង3ព្រះបិតាឲ្យពរដល់បុត្រហើយតែថាព្រះមានព្រះភាមានឧបមាដោយស្ដេចរាជសីមានប្រក្រតីប្រកបក្នុងទីស្ងាត់អកាលជានិចនិងមានប្រក្រតីប្រព្រឹត្តនៅតែម្នាក់ឯងដូច្នោះកាលបុត្រទាំង3និងបរិបត្តិទំនុកបម្រុងព្រះមានព្រះភាកនោះចូលកុំប្រមាថជាដាច់ខាតរាជអរងទាំង3ក៏ទ្រង់ប្រកាសគ្នាថាកាលពួកយើងនឹងបរិបត្តិទំនុកបម្រុងព្រះមានព្រះភាកជាម្ចាស់នឹងធ្វើការបរិបត្តិយ៉ាងណាទើបសមគួរហើយព្រះរាជអរងទាំង3អង្គទ្រង់មានការគិតឃើញដូចគ្នាថានឹងសមាទានសិល10បានតែងតាំងបុរស3នាក់ឲ្យជាអ្នកថែទាំរក្សារោងទៀនរោងចាំចាត់ចែងទេយ្យទានថ្វាយដល់ព្រះមានព្រះភាកជាម្ចាស់ដោយចែកទួលទេទីគ្នាណែអាមាត្យម្នាក់ជាអ្នករកស្បៀងម្នាក់ទៀតជាអ្នកចាត់ការទូទៅនិងអាមាត្យម្នាក់ទៀតជាអ្នករៀបចំទេយ្យធម៌បម្រើភិក្ខុសង្ឃហើយក៏ធ្វើតាមការដែលបានប្រកាសគ្នាគ្រប់ប្រការបរិទ្ធ3នោះនោះមកដល់ក្នុងជាតិចុងក្រោយបានមកកើតជាព្រះបាទពុំពិសាវិសាឧបាសកនិងព្រះរដ្ឋបាលធិបរិយអរោះទាំង3ព្រះអង្គស្ដេចនាំគ្នាសមាទានសិល10រហូតអស់ត្រៃមាសគឺ3ខែ
ដើម្បីការគោលនៃការបូជាដល់គង្គពដោយការបរិបត្តិតាមពាក្យព្រានប្រដៅសូម្បីមានការបរិបត្តិដោយការបរិច្ចាគចតុបច្ច័យទំនុកបំរុងហើយក៏ដោយលោកចេញវាសាហើយព្រះរាជអរោះទាំង3ព្រះអង្គចាត់ចែងថ្វាយទេយ្យធម៌ដោយព្រះអង្គឯងទាំងទ្រង់ធ្វើបុណ្យរហូតអស់ព្រះជន្មបានមកដល់ជាចុងក្រោយនេះព្រះរាជអរោះទាំង3ព្រះអង្គត្រឡប់មកកើតក្នុងមគ្គធរណ្ឌបានកើតក្នុងប្រកូលព្រាមកសបៈកូនមុនព្រះបរមគ្រូរបស់ជាងទាំងឡាយមានឈ្មោះដូចគ្នាទាំងអស់ថាកសបៈតែមានពាក្យនាំមុខផ្សេងគ្នាដោយអាស្រ័យឈ្មោះទីកន្លែងយកមកសំជាមួយនឹងឈ្មោះរបស់លោកដូចជាអ្នកដែលអាស្រ័យនៅជនបទអូរូវែលមានឈ្មោះថាអូរូវែលកសបៈមានបរិវារ500នាក់រូបទី2អាស្រ័យនៅមាត់ច្រាំងមហាគង្គាអ្នកទីទើបត្រូវហៅឈ្មោះថាអ្នកទីកសបៈមានបរិវារ300នាក់និងប្អូនពៅមានឈ្មោះថាកយាកសបៈព្រោះអាស្រ័យនៅជនបទកយាសេតាមានបរិវារ200នាក់កាលបងប្អូនទាំង3នាក់មានវ័យចម្រើនឡើងបាននាំគ្នារៀនសូត្រវិជ្ជាត្រៃវេទក្នុងសាសនាព្រាហ្មណ៍ចប់សពគ្រប់ហើយមានចំណេះវិជ្ជាអាចបង្រៀនវិជ្ជាត្រៃវេទដល់មនុស្សជាច្រើនរហូតធ្វើឲ្យពួកមនុស្សព្រមចូលមកជាបរិវារទាំងជាអ្នកមានឈ្មោះបោះសម្លេងល្បីល្បាញដល់មហាជនសម័យតមកទាំង3អ្នកបងប្អូនពិចារណាឃើញលទ្ធិដែលខ្លួនរាប់អាននោះមិនមានខ្លឹមសារនិងមានប្រយោជន៍ត្រឹមតែបច្ចុប្បន្នជាតិនេះប៉ុណ្ណោះចំណាយប្រយោជន៍ក្នុងជាតិខាងមុខនោះមើលមិនឃើញឡើយព្រោះដូច្នោះទើបព្រះអូរវេលកសបៈបបួលប្អូនទាំង2នាក់ព្រមទាំងបរិវារទាំងអស់ចេញទៅបួសជាចដិលគឺអ្នកបួសប្រភេទបួសសក់ឲ្យខ្ពស់ឡើងនិងបំពេញវត្តដោយការបួសជាភ្លើងបើហៅអ្នកបួសនេះម្យ៉ាងទៀតក៏ហៅថាអិសីព្រះថាអ្នកស្វែងរកគុណគឺសេចក្តីល្អឬអ្នកឃើញភ័យការចេញបួសនេះបងទី1តាំងអាស្រមនៅជនបទអុរុវេលាបងទី2តាំងអាស្រមនៅមាត់ច្រាំងមហាគង្គានិទីនិងប្អូនពៅតាំងអាស្រមនៅជនបទកយាសិស័កមាត់ច្រាំងស្ទឹងកយាហើយទាំង3អ្នកបងប្អូនបានចេញបួសបំពេញវត្តមកជាយូររហូតមានប្រកាសកិត្តិគុណសពទូទៅក្នុងដែនលក្ខធៈលោកការប្រពុរិស័កទ្រង់ស្ដេចចេញសាងភ្នួរបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធទ្រង់ប្រកាសធម្មចក្រហើយបានបញ្ចវគិ្គីជាព្រះអរហន្តសាវកនិងព្រះយួនសធេព្រមទាំងសម្លាញ់54រូបហើយរួមមានព្រះអរហន្តទាំងអស់60រូបតើព្រះមានប្រភាកទ្រង់បញ្ជូនព្រះអរហន្តសាវកទាំងអស់នោះចេញទៅផ្សាយព្រះសាសនាក្នុងទិសានុទិសទិសតូចនិងទិសធំចំណែកព្រះអង្គទ្រង់ពិចារណាឃើញឧបនិស័យដ៏បរិបូរណ៍ដោយកុសលបារមីដែលនឹងបានសម្រេចអ្នកផលរបស់ជាដលទាំង3អ្នកបងប្អូននិងមហាជនក្នុងដែនមគ្គធៈជាច្រើនទាំងទ្រង់មានព្រះបំណងនិងប្រដិស្ថានព្រះពុទ្ធសាសនាក្នុងដែនមគ្គធៈរត់នោះដោយទ្រង់ប្រាថ្នានឹងឲ្យព្រះអូរវេលលកសបៈមកជាកម្លាំងនៃការប្រកាសព្រះសាសនាផងរឿងជាងប្រុសជាដល3អ្នកបងប្អូនរបស់ព្រះមានព្រះភិយមានពរនិតុក្នុងបាលីគម្ពីរមហាវគ្គព្រះវិន័យបិដកសេចក្តីថាព្រះមានព្រះភិយស្ដេចពុទ្ធដំណើរមួយព្រះអង្គឯងទ្រង់សម្បាយចំពោះជនបទអុរុវេលាសេនានិគមតែក្នុងចន្លោះផ្លូវទ្រង់ទេសនាប្រោសភតវគ្គី30នាក់និងប្រទានឧបសម្បទាឲ្យ
ហើយទ្រង់បញ្ជូនទៅប្រកាសព្រះសាសនាចំណែកព្រះអង្គទ្រង់ពុទ្ធដំណើរតទៅរហូតដល់ជលបតអុរុវេលាដែលជាទីនៅរបស់អុរុវេលកសបៈជាដលដែលមានបរិវារ500នាក់ព្រះមេព្រះធិស្ដេចយាងទៅដល់អាស្រមរបស់អុរុវេលកសបៈជាដលក្នុងវេលារងាយទ្រង់ត្រាស់ថាណែកសបៈបើអ្នកមិនជាផ្ទាល់ទេតថាគតសូមស្នាក់នៅក្បែររោងបូជាភ្លើងមួយយប់ផងបានទេជាដលអុរុវេលកសបៈទូលថាបបិទ្ធព្រះមហាសមណៈខ្ញុំមិនជំទាស់ទេតែថាមានស្ដេចនេះដែលកាចសាហាវមានរិទ្ធមានពឹសត្រង់ចង្គមមានពឹសខាងខាបានអាស្រ័យនៅក្នុងរោងភ្លើងនោះសូមកុំឲ្យស្ដេចនេះនោះបៀតបៀនព្រះអង្គឡើយព្រោះស្ដេចនេះអាចធ្វើអន្តរាយដល់ព្រះអង្គបានម្យ៉ាងទៀតចិត្តដលអូរវេលកសបៈមិនពេញចិត្តឲ្យព្រះមានព្រះភិទ្ធស្នាក់នៅឡើយធ្វើអាការៈមិនពេញចិត្តនិយាយត្រឡប់ថាមិនមានកន្លែងឲ្យស្នាក់នៅទោះបីរោងបូជាភ្លើងទំនេរមិនមានចិត្តដលស្នាក់នៅក៏ដោយនេះព្រោះឃើញថាជាអ្នកបុលអធិផ្សេងគ្នានឹងខ្លួនព្រះមានព្រះភិទ្ធត្រាស់សុំទីស្នាក់អាស្រ័យជាលើកទី2ទៀតចំណែកចិត្តដលអូរវេលកសបៈក៏ទូលត្រឡប់ដូចមុនតើព្រះមានព្រះភិទ្ធត្រាស់ថាមនាលឧរុវេលកសបៈតថាគតយល់ថាស្ដេចនេះនោះគង់នឹងមិនបៀតបៀនតថាគតអ្នកចូលអនុញ្ញាតរងភ្លើងដល់តថាគតស្នាក់អាស្រ័យចុះជាដលឧរុវេលកសបៈសង្កេតឃើញព្រះមានព្រះភិទ្ធជាម្ចាស់ទ្រង់មិនខ្លាចក្រែងស្ដេចនេះសោះឡើយទើបយល់ព្រមអនុញ្ញាតដោយទូលថាបើដូច្នោះសូមព្រះអង្គចូលស្នាក់អាស្រ័យតាមសប្បាយចុះព្រះមានព្រះភិទ្ធកាលបានទទួលអនុញ្ញាតហើយទើបស្ដេចចូលទៅកាន់រោងភ្លើងទ្រង់ប្រាកំរាលដែលធ្វើដោយស្មៅហើយប្រថាប់គង់តាំងប្រកាយឲ្យត្រង់មានសតិតាំងមាំដោយមិនបានទ្រង់មានអាការៈខ្លាចក្រែងស្ដេចនេះនោះឡើយចំណែកស្ដេចនេះបានសម្លឹងឃើញព្រះសម្ពុទ្ធស្ដេចយាងចូលមកក្នុងទីកន្លែងរបស់ខ្លួនក៏កើតចិត្តខឹងក្រោធទើបភ្លុំពឹសបង្ហើយទៅពេញរោងភ្លើងរំដាប់នោះព្រះមានព្រះភិទ្ធទ្រង់ព្រះតម្រិះថាតថាគតគួរនឹងសម្ដែងអធិរភាពឲ្យការជាផ្សែងតែមិនឲ្យប៉ះពាល់សម្បល់ស្បែកខាត់សុបាយឆ្អឹងនិងខួរក្នុងឆ្អឹងរបស់ស្ដេចនេះនោះដើម្បីរងាប់ដែលជារបស់ស្ដេចនេះឲ្យអស់ទៅហើយទ្រង់ធ្វើអធិរភាពដោយទ្រង់ព្រះតម្រិះនោះស្ដេចនេះការត្រូវផ្សែងតែការអំពីពុទ្ធានុភាពมันអាចនឹងអត់ទ្រាំសេចក្តីក្រោបបានទើបបង្ហុយផ្សែងមួយរំពេចហើយផ្លុំពឹសជាអន្តរភ្លើងឆេះសន្ធោសន្ធើឡើងព្រះមានព្រះភិទ្ធទ្រង់ចូលដែលចូលកសិនសមាបត្តិបណ្ដាលឲ្យការអន្តរភ្លើងរុងរឿងភ្លឺចិញ្ចាចដើម្បីទ្រង់ទូនមានការក្រអឺតក្រទុំរបស់ស្ដេចនេះភ្លើងទាំងពីរចំណាយឆេះសន្ធោសន្ធើមានពន្លឺភ្លឺស្វាងដោយដុតបង្ហាញរុងភ្លើងនោះឲ្យវិនិច្ឆ័យផេះពួកចដិលបាននាំគ្នាមកឈោះពាត់រោងភ្លើងម្នាក់ម្នាក់ពោលថាព្រះមហាសមណៈនេះមានសេរីរូបឆោមស្អាតក្រៃលែងណាស់គួរឲ្យស្ដាយដែលត្រូវមកស្លាប់ដោយពឹសរបស់ស្ដេចនេះក្នុងទីនេះលុះព្រឹកឡើងព្រះមានព្រះភិទ្ធទ្រង់កំចាត់ឫទ្ធិនេះឲ្យអន្តររធានលះភៀបរឹងរូសទ្រង់បដាលឲ្យបាត់កាយដេកចុះទៅក្នុងបាតហើយទ្រង់នាំមកឲ្យចដិលអុរវេលកសបៈមើលដោយត្រាស់ថានេះណែកសបៈស្ដេចនេះរបស់អ្នកអស់រិទ្ធហើយអុរវេលកសបៈឃើញដូច្នោះហើយគិតថាព្រះមហាសមណៈនេះមានអានុភាពច្រើនមានរិទ្ធច្រើនអាចបង្ក្រាបស្ដេចនេះឲ្យចាញ់បានតែយ៉ាងណាក៏ដោយព្រះមហាសមណៈនេះនៅមិនទាន់បានជាព្រះអរហន្តដូចជាយើង
ចំណែកជំរឿនៃចិត្តក៏គិតជ្រះថ្លាក្នុងអតិបរិហាទើបពោលថាបបិទ្ធមហាសមណៈសូមនិមន្តនៅក្នុងអាស្រមរបស់ជើងចុះយើងនឹងថ្វាយអាហារឲ្យឆានរាល់ថ្ងៃព្រះមានប្រភាស្ដេចយាងទៅប្រថាប់ក្នុងដងព្រៃមួយដែលនៅចិត្តអាស្រមពុរវេលកតបៈនោះមិនត្រង់សម្រាប់នៅក្នុងអាស្រមរបស់ចិត្តដែលលោកដល់មជ្ឈមយាមយាមកតានៃជប់ដំបូងស្ដេចចតុមហារាជទាំង4ចុះមកកាន់ពុទ្ធសំណាក់ស្វាយបង្គំហើយថិតឈរនៅក្នុងទិសទាំង4មានរស្មីភ្លឺស្វាងដោយគំនរភ្លើងក្នុងទិសទាំង4ដូចឆ្នាំលោកដល់វេលាព្រឹកអូរវេលកតបៈមកកាន់សំណាក់របស់ព្រះមានប្រភាក្រាបទូលថាបបិទ្ធព្រះមហាសមណៈសូមនិមន្តព្រះមហាសមណៈទៅឆានផុតតហាចុះខ្ញុំចាត់ចែងទុកស្រេចហើយបបិទ្ធព្រះមហាសមណៈកាលពីជប់មិញឃើញរស្មីភ្លឺពេញមណ្ឌលដងព្រៃនេះអ្នកណាមកកាន់សំណាក់របស់ព្រះអង្គឬទើបមានពន្លឺភ្លឺរោរឿងសពទិសទាំង4ព្រះមានប្រភាកត្រាស់ប្រាប់ថាមនាលអូរវេលកតបៈពន្លឺនោះកើតអំពីស្ដេចមហារាជទាំង4ចុះមកកាន់សំណាក់តថាគតដើម្បីស្ដាប់ធម៌អូរវេលកតបៈស្ដាប់ព្រះតម្រាស់ហើយគិតថាព្រះមហាសមណៈរូបនេះមានអានុភាពច្រើនសូម្បីតែស្ដេចចតុមហារាជក៏ចុះមករកតែយ៉ាងណាក៏មិនមែនជាព្រះអរហន្តដូចជាយើងទេព្រះមានប្រភាកជាម្ចាស់ស្ដេចមកឆានពតហារបស់អូរវេលកតបៈស្រេចហើយស្ដេចត្រឡប់មកកាន់សំណាក់ក្នុងដងព្រៃនោះដូចដើមនោះដល់រដ្ឋកាលព្រះអិនស្ដេចមកកាន់ពុទ្ធសំណាក់ទ្រង់ថ្វាយបង្គំនមស្ការព្រះមានប្រភាកជាម្ចាស់ហើយប្រថាប់ឈរនៅក្នុងទីដ៏សង្គួរទ្រង់បញ្ចេញព្រះរស្មីមានពន្លឺដូចគំនរភ្លើងធំភ្លឺរុងរឿងក្រៃលែងជាងជប់មុនលោកដល់ព្រឹកឡើងអូរវេលកតបៈទៅកាន់សំណាក់របស់ព្រះមានប្រភាកទូលឲ្យស្ដេចទៅឆានភត្តាហារហើយទូលសួរថាកាលជប់មិញមានអ្នកណាមកកាន់សំណាក់របស់ព្រះអង្គទើបមានរស្មីភ្លឺក្រៃលែងជាងជប់ដំបូងព្រះមានប្រភាកត្រាស់តបថាមនាលអូរវេលកតបៈកាលជប់មិញមានស្ដេចកោសិយរាជស្ដេចមករកតថាគតដើម្បីស្ដាប់ធម៌អូរវេលកតបៈព្រមទទួលសេចក្តីអស្ចារ្យដែលប្រកាសឡើងដោយមិនធ្លាប់ជួបប្រទះមកកាលពីមុនព្រះមានប្រភាកជាម្ចាស់ស្ដេចយាងទៅធ្វើផលកិច្ចត្រាច់ហើយស្ដេចត្រឡប់មកគង់ក្នុងដងព្រៃយុទៀនលោកដល់វេលាយប់អត្រាស្ដេចសហបតីព្រមចុះមកកាន់ពុទ្ធស្ថានមានអរស្មីរុងរឿងភ្លឺស្វាងជាងរាត្រីដែលកន្លងមកព្រឹកឡើងអូរវេលកតបៈទទួលអរតនីឆានពតាហាហើយទូលសួរនៅហេតុការណ៍ក្នុងវេលាជប់ដែលបានឃើញទៀតព្រះមានប្រភាកជាម្ចាស់ត្រាស់តបថាកាលពីជប់មិញមានស្ដេចសហបតីព្រមមកកាន់សំណាក់របស់តថាគតចេដិលមានការគិតដូចមុនព្រះមានប្រភាកជាម្ចាស់ឆានផតហាររបស់អូរវេលកតបៈហើយទើបស្ដេចសម្រាប់ក្នុងសំណាក់របស់ព្រះអង្គថ្ងៃស្អែកឡើងជាថ្ងៃដែលមហាចាញ់លៀបនឹងកើតដល់ចេដិលអូរវេលកតបៈមនុស្សទាំងឡាយក្នុងកែអង្គៈនឹងនាំខាតេនិយៈភោជនាហារចំនួនច្រើនមកជូនដល់ចេដិលអូរវេលកតបៈពេលជប់អូរវេលកតបៈគិតថាព្រឹកនេះមហាជននឹងនាំអាហារផ្សេងផ្សេងមកជាច្រើនមកកាន់សំណាក់របស់យើងបើព្រះមហាសមណៈរូបនេះសម្ដែងឥទ្ធិបរិហាលៀបសក្ការៈនឹងកើតដល់មហាសមណៈនេះជាច្រើនយើងនឹងវិនិច្ឆ័យសាបសូន្យចាក់គ្រប់សក្ការៈបូជានឹងធ្វើដោយមដេចនោថ្ងៃស្អែកនេះកុំឲ្យមហាសមណៈរូបនេះមកទីនេះបាន
ព្រះមានប្រភពជាម្ចាស់ទ្រង់ជ្រាបប្រកាសគិតរបស់អូរវេលកាសបៈដោយចេតោបរិយញ្ញាណគឺការដឹងចិត្តរបស់អ្នកដទៃបុគ្គលឡើងទៅព្រះអង្គយាងទៅតាមឧត្តរគរុធ្វីបទ្រង់ចារិកបណ្ឌបាតផតថាហើយស្ដេចត្រឡប់មកធ្វើផតកិច្ចក្នុងអនោតស្រះហើយទ្រង់សម្រាកពេលថ្ងៃក្នុងទីនោះពេលសយនហៈសម័យមកដល់ទើបស្ដេចត្រឡប់មកគង់ក្នុងពុទ្ធសំណាក់ក្នុងដងព្រៃនោះព្រឹកឡើងអូរវេលកតបៈទៅទូលនិមន្តសោយផតថាព្រមដោយពាក្យសួរថាថ្ងៃនៅត្រឹមមិញព្រះមហាសមណៈទៅស្វែងរកអាហារអណាហេតុអ្វីមិនមកកាន់សំណាក់របស់ខ្ញុំខ្ញុំរលឹកដល់ព្រះមហាសមណៈព្រះសម្ពុទ្ធត្រាស់ដល់ការដែលមានចិត្តគិតព្រះរិញនោះឲ្យយល់យ៉ាងជាក់ច្បាស់អូរវេលកតបៈស្ដាប់ហើយឆ្លត់ចិត្តគិតថាព្រះមហាសមណៈនេះមានរិទ្ធច្រើនដឹងបានទំបីដល់ចិត្តរបស់ខ្ញុំតែនៅមិនបានជាព្រះអរហន្តដូចខ្ញុំម្ចាស់ក្នុងចំណោះការដែលព្រះមានប្រភពគង់នៅក្នុងដងព្រៃដើម្បីប្រោះពួកចដិលនេះសពុតបងសកលជាវរកាដល់ព្រះអង្គទើបព្រះអង្គទ្រង់និមន្តទៅពិចារណាសពុតបងសកលដែលរួមសាកសពរបស់នាងបុណទេសីដែលត្រូវបោះចោលក្នុងព្រៃខ្មោចស្រស់ហើយលោកនាយកនៅទ្រង់ដាក់កិត្តិយសមកបងសកលសពុតរំសាក់សំក្រដែលទេវតានិងមនុស្សធ្វើបានមហាប្រតិពីដ៏ធំកើតការញាប់ញ័រជាមហតចាររហូតទៅដល់ទឹករងផែនដីព្រះនាងប្រភាទ្រង់ត្រេះរិះមករហូតផ្លូវថានឹងជំរះសម្ពុតដល់សកលទីណាល្អណោះព្រះអិនស្ដេចចុះមកជិះស្រះបោករណីដោយប្រហោះក្នុងទាំងសិលាសម្រាប់ដោយអំណាចទេវរិទ្ធនឹងមានទឹកពេញស្រះហើយត្រាក់ទូលឲ្យទ្រង់ជំរះសពុតបងសកលបានរកទាំងសិលាធំមកដាក់ឲ្យទ្រង់បង្គក់តាមព្រះពុទ្ធតម្រេះព្រះមានប្រភាទ្រង់ជំរះរហូតអស់ក្លិនអសោកក្លិនសាកសពដែលស្អុយហើយទ្រង់ព្រះតម្រេះនឹងរកទីហាលសពុតបងសកលរកទេវតាដែលឋិតនៅដើមថ្ងានក៏បង្អោនមេចុះមកថ្វាយឲ្យទ្រង់ហាលសពុតបងសកលជាគាត់នោះហើយព្រះអង្គនឹងទ្រង់បាត់សពុតព្រះអិនទ្រង់លើកផ្ទាំងសិលាមកថ្វាយលោកព្រឹកស្អែករវេលកសបៈទៅគាល់ព្រះមេត្តាប្រធានមើលឃើញស្រះទឹកផ្ទាំងសិលាពីរផ្ទាំងនឹងមេឋានបង្អោចុះមកទើបនឹកផ្លាយក្នុងចិត្តដែលវត្ថុទាំងនេះមិនធ្លាប់មានពីមុនមកទើបទូលសួរដល់វត្ថុផ្សេងផ្សេងទាំងនោះព្រះមេត្តាប្រធានជាម្ចាស់ត្រាស់ប្រាប់ឲ្យដឹងសពគ្រប់អរវេលកសបៈស្ដាប់ហើយឆ្លត់ចិត្តព្រះនិថាព្រះមហាសមណៈរូបនេះមានអានុភាពច្រើនក្រៃលែងសម្បីប្រអិនក៏ស្ដាច់ចុះមកធ្វើនេតិជាវិយាវចៈតែទោះបីជាយ៉ាងណាក៏មិនមែនជាព្រះអរហន្តដូចខ្ញុំថ្ងៃបន្ទាប់មកជាដលកតបៈទទួលអរតនីសោយព្រះក្រយាហាព្រះមានប្រភេទជាម្ចាស់ត្រថាមនីលកតបៈអ្នកចូលទៅមុនចុះតថាគតនឹងទៅតាមក្រោយការទ្រង់បញ្ជូនអរវេលកតបៈទៅហើយទើបព្រះអង្គទ្រង់ហោះទៅនាំយកផ្លែព្រីងធំប្រចាំទ្វីបក្នុងព្រៃហានពៀនមកហើយស្ដេចទៅដល់រោងបូជាភ្លើងមុនអូរវេលកសបៈនោះអូរវេលកសបៈមកដល់រោងភ្លើងទើបសួរថាព្រះមហាសមណៈនិមន្តមកតាមផ្លូវណាបានជាដល់មុនព្រះមានប្រភពត្រាស់ប្រាប់ហេតុនៃការជាងមកហើយត្រាស់ថាមរិលកសបៈផ្លែព្រីងធំប្រចាំទ្វីបនេះមានពណ៌ខ្លឹងរួចដែលមានឱជាបើអ្នកប្រាថ្នានឹងបរិភោគក៏អញ្ជើញចុះអរវេលកសបៈពិចារណាឃើញសេចក្តីអស្ចារ្យដូចដែលមានមកហើយតើព្រះមានប្រភពទ្រង់ឆានផតថាហើយទើបទ្រង់ត្រឡប់មកគង់នៅក្នុងទីសំណាក់ឯដដព្រៃដូចដើម
ស្អែកឡើងទៀតព្រះមានព្រះភិយទ្រង់ធ្វើអធិបតេហាដើម្បីឲ្យចដិលបានឃើញធៀបជាមហាសច្ចាបុណ្យដងទៀតក្រោយពីចដិលទទួលអរតនីទៅឲ្យឆានផតាហាទ្រង់បញ្ជូនអរវេលកសបៈឲ្យទៅមុនចំណែកព្រះអង្គទ្រង់ជាហង្សទៅនាំយកផ្លែស្វាយមកម្ដងទ្រង់នាំយកផ្លែកន្ទួតព្រៃមកម្ដងទ្រង់នាំយកក្រូចមកអំពីព្រៃហេមពាន្តមកម្ដងហើយស្ដេចឡើងទៅឋានតាវត្តិងទ្រង់នាំយកបរិឆត្តព្រឹកមកម្ដងហើយស្ដេចមកដល់រោងភ្លើងមុនអូរវេលកសបៈរត់រងថ្ងៃមួយពួកចដិលពួកអោដើម្បីបង្កាត់ភ្លើងតែមិនអាចពួកអោឲ្យបែកបានទើបគិតថាបើដូច្នេះព្រោះរាធានុភាពរបស់មហាសមណពិតព្រះមានព្រះភិយស្ដេចមានព្រះតម្រាស់សួរលោកទ្រង់ជ្រាបសេចក្តីនោះហើយត្រាស់ថាអ្នកទាំងឡាយចូលពួកអង្គតាមសេចក្តីប្រាថ្នាចុះហើយពួកចដិលក៏ចាប់ផ្ដើមពួកអង្គបែកបានតាមសេចក្តីត្រូវការសម័យមួយចដិលទាំង500តាមចិត្តនឹងបូជាភ្លើងបង្កាត់ភ្លើងដូចម្ដេចក៏មិនឆេះទើបត្រឡប់គិតដល់រិទ្ធរបស់ព្រះមានព្រះភិយដូចមុនព្រះសម្ពុទ្ធត្រាស់សួររហូតទ្រង់ជ្រាបសេចក្តីហើយទ្រង់អនុញ្ញាតឲ្យបង្កាត់ភ្លើងបានភ្លើងក៏ឆេះឡើងទាំង500គំនរព្រមគ្នាក្នុងវេលាតែមួយពេលបូជាភ្លើងស្រីហើយពួកចដិលនឹងពន្លត់ភ្លើងភ្លើងក៏មិនរលត់ទើបក៏តល់ព្រះមានព្រះភិយទៀតព្រះអង្គត្រាស់សួររឿងហើយក៏ទ្រង់អនុញ្ញាតឲ្យពន្លត់ភ្លើងអស់ទាំង500គំនរថ្ងៃមួយអាកាសធាតុរងាពួកចដិលនាំគ្នាចុះមុតទឹកក្នុងស្ទឹងនេរញ្ជរាព្រះមានព្រះភិយទ្រង់មានព្រះករុណាដល់ពួកចដិលទ្រង់ពិចារណាថាកាលពួកចដិលឡើងពីទឹកហើយនឹងរងាទើបទ្រង់និមិត្តចង្ក្រានប្រមាណ500មានភ្លើងឆេះថែមទាំងតាំងទុកក្នុងទីជាកំពង់និងទីឡើងអំពីស្ទឹងគ្រាចដិលទាំងឡាយឡើងអំពីស្ទឹងមករងាខ្លាំងបានបបួលគ្នាចូលទៅអាងភ្លើងតាមចង្ក្រានទាំងនោះហើយនាំគ្នាសន្និដ្ឋានថាមុខជាព្រះមហាសមណពុទ្ធំនិមិត្តទុកឲ្យជាពិតប្រាកដចាត់ទុកថាគួរឲ្យអស្ចារ្យក្រៃលែងណាស់ថ្ងៃមួយទៀតមហាមេឃតាំងឡើងក្នុងវេលាដែលមិនមែនជារដូវភ្លៀងហើយបណ្ដាលឲ្យភ្លៀងធ្លាក់ចុះមកជាច្រើនក៏តែទឹកមានអន្លង់ធំហូរលិចទៅក្នុងស្ថានទីទាំងពួងដោយជុំវិញបរិវេណនោះធម្មតាព្រះមានព្រះភិយស្ដេចស្ថិតនៅក្នុងប្រទេសណាសូម្បីទីនោះទឹកលិចតែទ្រង់អតិថានមិនឲ្យទឹកលិចចូលទៅក្នុងស្ថានទីនោះបានហើយក្នុងគ្រាដែលភ្លៀងធ្លាក់ធំប្រអប់ទ្រង់ព្រះតម្រិះថាតថាគតនឹងញ៉ាងទឹកនោះឲ្យខ្ពស់ឡើងពេញច្រាំងទៅក្នុងទឹកដែលជុំវិញខ្លួនក្នុងទីកណ្ដាលនោះនឹងមានផ្ទៃភូមិភាគរៀបស្មើជាប្រក្រតីតថាគតនឹងចង្ក្រាំនៅទីនោះហើយទ្រង់អធិដ្ឋានបណ្ដាលឲ្យដូចជាពុទ្ធតម្រេះនោះគ្រប់ប្រការចំណែកចដិលអូរវេលកសបៈគិតថាទឹកនឹងលិចព្រះមហាសមណៈឬមិនលិចនោះឬថានឹងទឹកទៅកាន់ប្រទេសដទៃទើបជីទូករួមជាមួយពួកចដិលប្រញាប់អុំទូកទៅមើលដល់រហ័សទៅដល់ទីដែលព្រះពុទ្ធអង្គទ្រង់ស្ថិតនៅឃើញទឹកឡើងខ្ពស់ជាងកំផែងព័ទ្ធជុំវិញហើយឃើញព្រះមានព្រះភិយស្ដេចចង្ក្រមនៅលើផ្ទៃដីមិនមានទឹកឡើយទើបបន្លឺស្រែកហៅព្រះមានព្រះភិយទ្រង់ត្រាស់តបថាមនាលកសបៈតថាគតនៅទីនេះហើយស្ដេចហោះឡើងលើអាកាសនឹងអណ្ដាតចុះកាន់ទូករបស់ពួកចដិលទើបអូរវេលកសបៈគិតថាព្រះសមណពុទ្ធដ៏នេះមានឫទ្ធិច្រើនក្រៃលែងណាស់ទោះបីមានតែជានុភាពច្រើនដូច្នេះក៏ពិតតែមិនមែនជាព្រះអរហន្តដូចជាដែរពិតណាស់រាប់តាំងពីព្រះមានព្រះភិយជាម្ចាស់ស្ដេចចិញ្ចាព្រៃអិសិបតនមុទតិយវ័នក្រុងទិរេណសីក្នុងថ្ងៃ100ខែកដិកមក
គង់ប្រថាប់នៅឯអូរូវេលីប្រទេសរហូតដល់ខែពេញបរមីខែបោះជាវេលា2ខែទ្រង់សម្ដែងអធិបតេយ្យាទូនមានអូរូវេលកតបៈដោយប្រកាសច្រើនយ៉ាងសំបីដូច្នោះអូរូវេលកតបៈក៏នៅតែមានចិត្តគិតក្រអឺតក្រទមប្រកាន់ខ្លួនថាជាព្រះអរហន្តព្រមមានទិដ្ឋិដ៏ខ្លាំងក្លាព្រះពុទ្ធអង្គទ្រង់ពិចារណានឹងធ្វើឲ្យអូរូវេលកតបៈកើតមានចិត្តគិតទង្វើខ្លួនឯងទើបត្រាស់ថាមនីលកតបៈខ្លួនអ្នកនៅមិនទាន់បានជាព្រះអរហន្តទេទាំងផ្លូវបដិបត្តិរបស់អ្នកនៅឆ្ងាយមិនមែនជាផ្លូវអ្នកផលអណាហេតុអ្វីនោះទើបអ្នកប្រកាន់ខ្លួនថាជាព្រះអរហន្តបោកប្រាស់ខ្លួនឯងទាំងដែលខ្លួនឯងក៏មិនដឹងខ្លួនថាបានសម្រេចមោក្ខធម៌ឯណានេះមួយឡើយនឹងបោកប្រាស់អ្នកដទៃថាខ្លួនជាព្រះអរហន្តទៀតមនីលកតបៈដល់ពេលដែលគួរសារភាពខ្លួនឯងហើយថាអ្នកនៅមិនទាន់បានជាព្រះអរហន្តទេទាំងនៅមិនទាន់បានបដិបត្តិធម៌ដើម្បីជាព្រះអរហន្តទេផងមនីលកតបៈអ្នកនៅបានជាព្រះអរហន្តក្នុងកាលមិនយូរឡើយកាលអូរវេលកតបៈស្ដាប់ពុទ្ធវាទហើយទើបដឹងខ្លួនខ្មាសអៀនអន់សេរសាចុះទៀតព្រះយុគលបាទហើយក្រាបទូលថាបបិនព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមបព្វជាឧបសម្បទាក្នុងសំណាក់របស់ព្រះអង្គហើយសូមដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាសារណៈគឺជាទីពឹងទីរលឹកព្រះមានព្រះភិយទ្រង់ត្រាស់ថាមនីលកតបៈខ្លួនអ្នកជាអាចារ្យធំជាប្រធានរបស់ពួកចដិល500នាក់ចូលចង្អុលបង្ហាញឲ្យពួកចដិលបរិវាររីករាយត្រេកអរព្រមគ្នាសិនហើយតថាគតព្រមឲ្យបព្វជិយឧបសម្បទាបានអូរវេលកតបៈក្រាបថ្វាយបង្គំលាមកកាន់អាស្រមរបស់ខ្លួនវិញហើយប្រាប់ពួកចដិលដែលជាសិស្សឲ្យដឹងបំណងរបស់ខ្លួនសិស្សគ្រប់គ្នាក៏រីករាយត្រេកអរព្រមព្រៀងគ្នានឹងបព្វជិយឧបសម្បទាក្នុងពុទ្ធសំណាក់ហើយចិត្តដែលទាំងឡាយបានបបួលគ្នាបណ្ដែតគ្រឿងបរិខារនិងគ្រឿងតតែងសក់ភ្នួងសក់សង្រែកដងរែកគ្រឿងបូជាភ្លើងចុះក្នុងស្ទឹងទាល់តែអស់ការដែលពួកចិត្តដែលនាំគ្នាបណ្ដែតគ្រឿងបរិខាររបស់ខ្លួនដោយពិចារណាឃើញលទ្ធិរបស់ខ្លួនមិនមានខ្លឹមសារតើសេចក្តីតក់ស្លុតក្នុងការបដិបត្តិដែលមិនត្រឹមត្រូវទើបលះបង់លទ្ធិរបស់ពួកខ្លួនចេញហើយនាំគ្នាចូលគាល់ព្រះបរមគ្រូថ្វាយអភិវាទព្រះយុគលបានព្រមទាំងទូលសូមបព្វជិយឧបសម្បទាព្រះមានព្រះភិយទ្រង់ព្រះករុណាប្រោសប្រទានការឧបសម្បទាឲ្យដោយវិធីអេហេភិក្ខុឧបសម្បទាដោយព្រះអង្គត្រាស់ថាអ្នកចូលមកជាភិក្ខុចុះធម៌ដែលតថាគតសម្ដែងល្អហើយអ្នកចូលប្រព្រឹត្តព្រហ្មចរិយាដើម្បីធ្វើទីបំផុតទុកដោយប្រពៃចុះត្រង់ត្រាស់ត្រឹមប៉ុណ្ណោះរដ្ឋបួសបានជាភិក្ខុហើយការបួសដោយវិធីនេះហៅថាអេហេភិក្ខុឧបសម្បទាជាវិធីបួសដែលប្រើបានតែចំពោះព្រះមានព្រះភិយប៉ុណ្ណោះវិបាទេហាដែលព្រះមានព្រះភិយត្រង់ប្រើសម្រាប់ទូនមានអូរវេលកសបតិនិងពួកបរិវាររហូតត្រង់ឈ្នះមានទាំងអស់ប្រមាណ 3,500 យ៉ាងដែលរាប់រួមទាំងបដិហាត្រង់ទូនមានស្ដេចនេះផងសម័យតមកអ្នកទីកសបតបោះដែលជាប្អូនទី1ឃើញគ្រឿងបរិខារទាំងពួងអណ្ដែតទឹកមកចំណាំបានធ្វើឲ្យគិតថាក្រែងអន្តរាយនឹងមានដល់បងប្រុសទើបប្រាតបោះដែលជាសិស្សទៅស៊ើបមើលដឹងហេតុហើយអ្នកទីកសបៈនាំតបោះជាសិស្សទាំង300មកកាន់សំណាក់របស់អូរវេលកសបៈសួរហេតុមើលលោកដឹងសេចក្តីហើយក៏ជាខ្លាហើយបបួលគ្នា
បណ្ដាគ្រឿងបរិខារបស់តាបោះទៅក្នុងស្ទឹងនោះនាំគ្នាចូលគាល់ក្រាបទូលសូមបព្វជិយឧបសម្បទាចំពោះព្រះមានព្រះភិក្ខុជាម្ចាស់ព្រះមានព្រះភិក្ខុទ្រង់ព្រះករុណាប្រោសប្រទានការឧបសម្បទាដោយអេហេភិក្ខុឧបសម្បទាដូចគ្នាគ្រប់គ្នាដោយពួកចដលដំបូងថ្ងៃកិយាកសបតបោះដែលជាប្អូនពៅឃើញគ្រឿងបរិខាររបស់បងប្រុសអន្តរទឹកមកប្រចាំបានហើយមានការគិតដូចអ្នកទីកសបតបាននាំតបោះជាបរិវារ200ទៅតាមសំណាក់របស់អូរវេលកសបតកាលតសួរដឹងសេចក្តីគិតសពគ្រប់ហើយក៏កើតសេចក្តីជ្រះថ្លាក្នុងព្រះពុទ្ធសាសនាទើបបបួលគ្នាបណ្ដាច់បរិខាទាំងអស់របស់ចេតិយចុះទៅក្នុងស្ទឹងហើយព្រមទៅគាល់ព្រះមានព្រះភិក្ខុក្រាបទូលសូមឧបសម្បទាអំពីព្រះមានព្រះភិក្ខុព្រះមានព្រះភិក្ខុទ្រង់អនុញ្ញាតការឧបសម្បទាដល់ចេតិយទាំងឡាយដោយវិធីអេហេតិខោឧបសម្បទាដោយអូរវេលកសបៈគ្រប់យ៉ាងភិក្ខុទាំងឡាយមានបរិខាគឺបាតនិងចីវរជារបស់សម្រាប់មកដោយពញ្ញរិទ្ធព្រោះលោកទាំងនោះធ្លាប់ធ្វើចីវរទានទុកក្នុងអតីតជាតិគ្រានោះព្រះមានព្រះភិក្ខុទ្រង់នាំភិក្ខុទាំង1003រូបនោះទៅកាន់កិច្ចយាសេតប្រទេសហើយគង់លើកទាំងសិលាទ្រង់អវេជនិកាគឺទ្រង់មានការរលឹកមើលថាធម៌ទេសនាណាទើបសមគួរដល់អធិស្ស្រ័យនិងជាទីសប្បាយរបស់ភិក្ខុទាំងឡាយនេះក៏ទ្រង់ឃើញថាពួកភិក្ខុទាំងនេះបានជាចដិលបូជាភ្លើងគួរតែតថាគតនឹងសំដែងនៅភពទាំង3គឺកាមភពរូបភពនិងអរូបភពហើយជារោងភ្លើងដែលកំពុងឆេះសន្ធោសន្ធើឲ្យប្រកបដល់ភិក្ខុទាំងឡាយហើយទើបទ្រង់សំដែងអាទិត្យបរិយាយសូត្រសូត្រដែលទ្រង់សំដែងប្រៀបដល់របស់ក្តៅតាមដែលប្រកបនៅក្នុងព្រះបាលីគម្ពីរទីឃនិកាយមហាវគ្គសេចក្តីក្នុងអាទិត្យបរិយាយសូត្រដោយសង្ខេបថាមនីលភិក្ខុទាំងឡាយវត្ថុទាំងពួងជារបស់ក្តៅវត្ថុទាំងពួងបានដល់អ្វីហើយក្តៅដោយសារអ្វីវត្ថុទាំងពួងបានដល់អាយតនៈខាងក្នុង6គឺភ្នែកត្រចៀកច្រមុះអណ្តាតកាយចិត្តនិងអាយតនៈខាងក្រៅ6គឺរូបសំឡេងក្លិនរូបផលតពៈសំភ័សធម្មរម្យនិងមានវិញ្ញាណសំភ័សវេទនាជាអ្នកកើតអារម្មណ៍ដឹងសុខទុក្ខក្តៅដោយភ្លើងគឺរាគៈទោសៈមោហៈជាតិជារៀនជាធិមរណៈសោកៈបរិទេវៈការរៀបរាប់ដោយខូចចិត្តការទួញជុំទុក្ខទោមនោឧបាយាសៈការក្រៀមក្រំចិត្តក្នុងរឿងនេះព្រះអរិយសាវកឃើញថាជាភ្លើងដុតបំផ្លាញឆេះរោលចាប់ផ្ដើមពីបដិសន្ធិមកទើបកើតសេចក្តីនឿយណាយក្នុងវត្ថុទាំងនេះកាលព្រះមានព្រះភិក្ខុទ្រង់តែទេសនាភិក្ខុទាំងឡាយពិចារណាតាមសេចក្តីពិតចិត្តរបស់ភិក្ខុទាំងនោះក៏រួចផុតចាកអសវៈកិលេសទាំងអស់មិនប្រកាន់មមដោយឧបាទានសម្រាប់ជាព្រះអរហន្តដល់ព្រមដោយបរិសម្ពិទា4ប្រការការផ្សាយព្រះពុទ្ធសាសនាក្នុងដែនមគ្គធៈព្រះឧរវេលកសបៈបានជាកម្លាំងសំខាន់របស់ព្រះមានព្រះភិក្ខុជាម្ចាស់ដែលធ្វើឲ្យអ្នកត្រុកមគ្គធៈព្រមទទួលកាន់ព្រះពុទ្ធសាសនាដល់ងាយឡើងដោយមានរឿងនៅក្នុងបាលីគម្ពីរមហាវគ្គព្រះវិន័យបេដករឿងពុំពិសាសមាគមនឹងដំណើរស្ដេចយាងចូលកាន់ក្រុងរាជគ្រឹះព្រះមានព្រះភិក្ខុទ្រង់សម្រាកនៅក្នុងជនបទកាជាសិកលមុំសំគួរដល់ព្រះអធិស្ស្រ័យហើយទ្រង់នាំព្រះអរហន្តសាវក1003រូប
ស្ដេចចេញចាកជនបទកាយាសិស័កទៅតាមលទ្ធិវ័នគឺចំការស្មោតជំទង់ដែលនៅជាក្រុងរាជគ្រឹះមហានគរហើយទ្រង់គង់ប្រថាប់នៅឯចំការស្មោតជំទង់នោះដោយព្រះអង្គមានព្រះបំណងនឹងទ្រង់ដោះចេញនៅពាក្យបញ្ញារបស់ព្រះបាទពំពិសាបរមក្សត្រដែលទ្រង់ធ្វើទុកចំពោះព្រះអង្គមុននឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធជាម្ចាស់នោះព្រះបាទពំពិសាបរមក្សត្រនៃដែនមគធៈទ្រង់ជ្រាបដំណឹងថាព្រះសមណគោតមស្ដេចនាំភិក្ខុទាំងឡាយមកគង់ប្រថាប់នៅក្នុងឧទ្យានថ្នោតជំទង់ទើបនាំរាជបរិវារ 120,000 នាក់ព្រមដោយពួកព្រាហ្មណ៍នឹងកហបតីរួមជាមួយផងស្ដេចចេញទៅជួលគាល់ព្រះសម្ពុទ្ធជាម្ចាស់ក្នុងស្ថានទីដែលប្រថាប់គង់នោះតែពួករាជបរិវារពួកព្រាហ្មណ៍និងកហបតីទាំងអស់នោះនាំគ្នាសម្ដែងសេចក្តីគោរពខ្លះមិនគោរពខ្លះមានកិរិយាអាការៈដែលមិនមានរបៀបហើយពេលបែងចែកជាចំណែកចំណែកប្រមាណជា12ចំណែកអាការៈរបស់រាជបរិវារទាំងនោះឋានៈជួលគាល់ព្រះមានព្រះភាកមានអាការៈផ្សេងផ្សេងដែលលោកគួរឲ្យមើលការទៅដល់ពួកអ្នកដែលមានកិរិយាសុភាពក៏ថ្វាយបង្គំខ្លះប្រណម្យអញ្ជលីខ្លះពួកខ្លះដែលមិនជ្រះថ្លាក៏ត្រឹមតែពោលវាចាប្រាស្រ័យជាមួយខ្លះប្រកាសឈ្មោះនិងកូនរបស់ខ្លួនពួកខ្លះនៅស្ងៀមមិនសម្ដែងអាការៈឡើងចុះអ្វីអ្វីឡើយព្រះមានព្រះភិកជាម្ចាស់ទ្រង់ទតឃើញកិរិយាអាការៈរបស់រាជបរិវារទាំងនោះមានសេចក្តីក្រអឺតក្រទមនៅមិនទាន់សមគួរនឹងទទួលស្ដាប់ព្រះធម្មទេសនាបានគឺមនុស្សទាំងនេះមានសេចក្តីសង្ស័យថាព្រះតថាគតឬឧរវេលកសបត្ថេអ្នកណាជាអ្នកមានអនុភាពច្រើនជាងសំគាល់តែតថាគតនឹងដោះសេចក្តីសង្ស័យក្នុងរឿងនេះជាមុនព្រះមានប្រភាកទ្រង់ពិចារណាឃើញហេតុនេះហើយទ្រង់ត្រាស់សួរដល់ព្រះឧរវេលកសបត្ថេឲ្យបានឮគ្រប់គ្នាដែលជាសញ្ញាប្រាប់ឲ្យព្រះឧរវេលកសបត្ថជួយកាត់សេចក្តីសង្ស័យមហាជនទាំងថាមនីលកសបៈព្រោះហេតុអ្វីទើបអ្នកលះបង់លទ្ធិពីដើមរបស់អ្នកហើយមកបួសជាសាវករបស់តថាគតវិញព្រះឧរវេលកសបៈក្រោកឡើងក្រាបថ្វាយបង្គំព្រះមេត្រភិយដោយបញ្ចាំងកប្រដិស្ថានដោយកិរិយាទន់ភ្លន់រៀបរយបីដងមានអង្គ5បានដល់អវយវៈទាំង5យ៉ាងគឺបាតដៃទាំង2ជង្គង់ទាំង2និងក្បាល1ក្រាបចុះលើផែនដីហើយហោះឡើងទៅក្នុងអាកាសខ្ពស់ប្រមាណស្មើដើមត្នោតហើយក៏ត្រឡប់ចុះមកក្រាបថ្វាយបង្គំព្រះយគុលបាទបានក្រាបទូលដោយសម្លេងខ្លាំងខ្លាំងថាបបិទ្ធព្រះអង្គបានចម្រើនហេតុដែលខ្ញុំព្រះអង្គលះបង់លទ្ធិពីដើមចេញមកបួសជាសាវករបស់ព្រះអង្គព្រោះបានឃើញផ្លូវរបស់ព្រះអង្គជាផ្លូវនៃសន្តិសុខមិនមានកិលេសជាគ្រឿងរារាំងធ្វើឲ្យកើតទុក្ខមិនមានកង្វល់មកប្រពន្ធមិនមានចិត្តធម៌ដែលជឿតាមគ្នាតែជាគុណដែលប្រកបដល់ចិត្តខ្ញុំព្រះអង្គទើបខ្ញុំព្រះអង្គលះបង់ការបូជាភ្លើងចោលនោះលោកពោលដូច្នេះចប់ហើយបានប្រកាសតទៅថាព្រះអង្គជាបរមសាស្តារបស់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គជាសាវករបស់ព្រះអង្គហើយត្រឡប់ហោះឡើងទៅលើអាកាសទៀតដែលមានកម្ពស់2ជួរថ្នោតហើយត្រឡប់មកថ្វាយបង្គំព្រះយគុលបាទព្រមទាំងប្រកាសសម្ដែងខ្លួនថាជាសាវករបស់ព្រះមេត្រធិដូចមុនទៀតការហោះឡើងទៅកាន់អាកាសនឹងត្រឡប់មកថ្វាយបង្គំព្រះយគុលបាទទាំងពលប្រកាសដូចនេះព្រះអរវេលកសបៈលោកធ្វើអស់7ដងដោយរាប់រួមកម្ពស់នៃការហោះគ្រាចុងក្រោយប្រមាណ7ជួរថ្នោតលេខបរិស័ទទាំងអស់ដែលប្រជុំគ្នានោះអស់សេចក្តីសង្ស័យស្រាយនឹងការក្រអឺតក្រទមចិត្តក៏ទន់ភ្លន់ព្រមទាំងបានស្ដាប់ព្រះធម៌ទេសនាតទៅព្រ
្រៀបដូចភាជន៍ដែលបកកស្មៅគ្រូត្រូវខាត់ពណ៌តុបតែងយ៉ាងល្អសមគួរនឹងដាក់របស់មានតម្លៃបានដូចនោះនេះជាពុទ្ធវិធីដោះស្រាយបញ្ហាចំពោះមុខដែលទ្រង់ធ្វើឲ្យជនទាំងពួងប្រកបក្នុងចិត្តថាព្រះពុទ្ធទ្រង់ប្រសើរជាងឧរុវេលកសពតិបន្ទាប់មកព្រះមានប្រភាកចាប់ផ្ដើមដុសខាត់ចិត្តរបស់អ្នកនគររាជជ្រឹកមានព្រះបាទពុទ្ធវិសាជាប្រធានឲ្យស្អាតដោយគ្រឿងខាត់ពីធម្មៈដោយព្រះអង្គទ្រង់លើកអនុពុពីកថាមកសម្ដែងការទ្រង់ឃើញថាចិត្តថ្លាស្អាតហើយទើបទ្រង់សម្ដែងអរិយសច្ច4បានដល់ទុក្ខគឺសភាពដែលតាំងនៅមិនបានសមុទយៈគឺហេតុឲ្យកើតទុក្ខនិរោធគឺការរំលត់ទុក្ខនិងមគ្គគឺផ្លូវបដិបត្តិឲ្យបានដល់ទីរំលត់ទុក្ខចំនួនបរិស័ទដែលមានទាំងអស់12ចំណែក120000នាក់មានលទ្ធផលថា11ចំណែកបានធម្មចក្ខុគឺជាព្រះអរិយបុគ្គលក្នុងប្រពុទ្ធសាសនាលោកហៅបុគ្គលបានសម្រេចជាអរិយនិថាព្រះសោតបានមួយចំណែកទៀតតាំងនៅក្នុងត្រៃសរណគមគឺដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកជាឧបាសកឧបាសិកាព្រះបាទពុទ្ធវិសាជាប្រធានក៏ទ្រង់បានជាសោតបានទ្រង់ពោលសរសើរព្រះធម៌ទេសនានៅបានថ្វាយឧទានវេលវ័នទុកជាវត្តដំបូងក្នុងព្រះពុទ្ធសាសនាផលតកើតមានដល់មហាជនក្នុងនគររាជគ្រឹះមានព្រះបាទពុទ្ធវិសាជាប្រធានក្នុងគ្រានោះឧរវេលកសពតិជាកម្លាំងសំខាន់ដែលជួយដឹកនាំចិត្តឲ្យកើតសេចក្តីទន់ភ្លន់បានដោយងាយដោយក្រមួនឃុំដែលត្រូវភ្លើងឆេះរោលគឺជាផលដែលប្រកបដោយប្រយោជន៍ដល់ព្រះពុទ្ធសាសនាយ៉ាងច្រើនទើបធ្វើឲ្យព្រះសង្ឃសាវក1000រូបនោះនាំគ្នាជាបរិវារជាប់តាមព្រះឧរវេលកសពតិតទៅទៀតភិក្ខុ1000រូបនោះតមកលោកបានកូនសិស្សម្នាក់មួយរូបទៀតទើបមានភិក្ខុរួមជា2000រូបហើយកូនសិស្សទាំងនោះមានកូនសិស្សម្នាក់មួយរូបទៀតដូច្នេះការរួមទាំងអាចារ្យទាំងសិស្សជា3000រូបគុណគឺសេចក្តីល្អរបស់ព្រះឧរវេលកសពតិដែលជាអ្នកជួយប្រដឹងស្ថានព្រះពុទ្ធសាសនាក្នុងដែនមគ្គធៈការជួយប្រកាសព្រះពុទ្ធសាសនាដោយការជំនាញនិងការចេះយល់អធិស្ឋានបរិស័ទទើបជាហេតុធ្វើឲ្យលោកមានបរិវារច្រើនលើសជាង500រូបហើយមកផាត់ថ្មីទៀតជាច្រើនប្រៃលែងព្រោះដូច្នេះទើបព្រះមានព្រះភិយទ្រង់លើកតែងតាំងព្រះឧរវេលកសពតិទុកក្នុងឋានៈឯតតគៈបានដល់ដំណែងដែលប្រសើរជាងភិក្ខុទាំងឡាយផ្នែកមានបរិវារច្រើនដែលមានសេចក្តីប្រកាសនៅក្នុងបាលីគម្ពីរអង្គុត្តរនិកាយឯកនិបាតថាមនាលភិក្ខុទាំងឡាយព្រះឧរវេលកសពតិជាអ្នកប្រសើរជាងភិក្ខុទាំងឡាយជាសាវករបស់តថាគតផ្នែកមានបរិវារច្រើនព្រះអរវេលកសពតិនេះក្រោយពីបានជាព្រះអរហន្តហើយបានពោលគាថាដែលមានប្រកបក្នុងបាលីគម្ពីរខុទ្ទកនិកាយធរគាថាថាខ្ញុំឃើញបរិហាររបស់ព្រះគោតមព្រះអង្គមានជួសដល់ម្លោះក៏នៅតែមិនការសុភះព្រោះតែសេចក្តីចំណែននិងសេចក្តីប្រកាន់ឲ្យផន់ច្រឡំព្រះសាស្តាជាសារថីរបស់ជនទ្រង់ជ្រាបសេចក្តីត្រិះរិះរបស់ខ្ញុំហើយបានដាស់តឿនលោកដាក់នោះខ្ញុំមានសេចក្តីសង្វេគនិងសេចក្តីព្រឺរោមដោយមិនធ្លាប់កើតមិនធ្លាប់កើតហើយការខ្ញុំនៅជាចិត្តដល់ក្នុងការមុនការសម្ដែងលៀបតការណាតិចតួចគ្រានោះខ្ញុំលះបង់ទៅតាមសម្រេចគឺលៀបតការនោះហើយមកបួសក្នុងសាសនាព្រះជានិត្រីកាលពីដើមខ្ញុំជាអ្នកត្រេកអរនៃការបូជាធ្វើកម្មធានជាប្រធានការខាងក្រោយមកខ្ញុំបាច់បករេគៈទោសៈនិងមោហៈចោលហើយខ្ញុំដឹងខណ្ឌដែលធ្លាប់អាស្រ័យនៅក្នុងការពីដើមបានជម្រះទៅបច្ចៈខុសឲ្យស្អាត
ជាអ្នកមានរិទ្ធដឹងចិត្តអ្នកដទៃទាំងបានសម្ដែងទេពកោសលមួយទៀតកុលបុត្រចេញចាក់ផ្ទះមកបួសក្នុងធម្មវិន័យដើម្បីប្រយោជន៍ណាប្រយោជន៍នោះខ្ញុំបានដល់ហើយតាមលំដាប់ទាំងធ្វើឲ្យអស់សង្យោជន៍ជាធម៌ទាំងពួងគំរូដ៏ល្អរបស់ព្រះអរវេលកសបត្តិដែលយើងគួរនឹងនាំមកបរិបត្តិនោះគឺបុគ្គលដែលជាអ្នកគ្រប់គ្រងឬជាប្រធានលើមនុស្សជាច្រើនឬជាប្រធានគ្រួសារក៏ដោយកាលដែលនឹងចងភ្ជាប់ចិត្តរបស់បរិវារឲ្យជាពួកមួយដឹងខ្លួនបានត្រូវអាស្រ័យគោលការណ៍ក្នុងភាពជាអ្នកចេះយកចិត្តបរិវារដោយការចេះសង្គ្រោះដោយអាមីសគឺរបស់ផ្សេងផ្សេងខ្លះដោយធម៌គឺការណែនាំព្រៀងប្រដៅឬសន្តានធម៌ខ្លះតាមសង្គ្រោះដោយសេចក្តីត្រូវការរបស់បរិវារដើម្បីឲ្យការមនុស្សសម្ព័ន្ធទើបអាចជាអ្នកប្រមូលផ្ដុំឬអ្នកបញ្ជានិងជាទីរាប់អានរបស់បរិវារបានល្អដូចជាព្រះអរវេលកសបត្តិលោកបានធ្វើជាគំរូរហូតបានទទួលការសរសើរពីព្រះមានប្រតិថានជាអ្នកមានបរិវារច្រើនជាទីបំផុតក្នុងសម័យពុទ្ធកាលនេះដែលមានតែលោកមួយរូបប៉ុណ្ណោះជីវប្រវត្តិរបស់ព្រះអរវេលកសបត្តិដល់អវសានតាមការកំណត់របស់អាយុសង្ខារទើបរំលត់ខន្ធចូលកាន់ព្រះនិព្វានចប់ជីវប្រវត្តិព្រះអរវេលកសបត្តិ